ពាក្យទី3បងប្អូន when when នឹងគឺថាពេលណាអានឹងដូច date ដូចថាថ្ងៃទីកំណើតឬមួយឬមួយម៉ោងប៉ុន្មានហ្នឹងបងប្អូនអានឹងតាកតងនឹងពេលវេលា when when is when is your birthday or when are we going to eat lunch or when are we going to the movie or when is your friends gonna come over when when នឹងគឺថាពេលណាពេលណានឹងគេចង់ដឹងម៉ោងក៏បាន when is our lunch time អានឹងពេលណាដែលថាម៉ោងពេលញ៉ាំបាយហ្នឹង or when is your parents gonna come back from the trip ថ្ងៃណាពេលណាហ្នឹងបងប្អូនឲ្យតែគេថា when when នឹងគេចង់ដឹងថ្ងៃណាពេលវេលា okay when are you going to do your homework ពេលណាបានអ្នកឯងចាប់ផ្ដើមធ្វើការធ្វើលំហាត់អ្នកឯងនៅថា homework ពីសាលាហ្នឹង when when នឹងគឺថាគេចង់ដឹងពេលវេលាថ្ងៃទីឬមួយម៉ោងអីហ្នឹងបងប្អូន when when is your dad coming home ពេលណាបានឪពុករបស់អ្នកមកផ្ទះ when is your mom coming home ពេលណាបានម្ដាយរបស់អ្នកមកផ្ទះឲ្យតែឮ when បងប្អូន when w h e n ហ្នឹងគឺថាពេលវេលាណាមកណាអីហ្នឹងបងប្អូន when are we going to go to Cambodia យើងមកជើងសួរគេថា when យើងទៅជាឆ្លើយថា oh maybe next month ខែក្រោយយើងត្រូវឆ្លើយពេលវេលាឬមួយកំណត់ពេលអីហ្នឹងបងប្អូន so when when is ពេលវេលាពាក្យទី4